កន្លាតជាសត្វតូចតែខ្លោចពីមេឃហ៊ានចូលឈ្លានពានទន្ទ្រាននៅក្នុងរន្ធត្រចៀកដោយមិនកោតក្រែងវាបានបង្កទុកបុកម្នេញកន្ទុកកន្ទែងកេងមិនលក់បក់មិនលហើយមួយយប់ទល់ភ្លឺបន់ឲ្យតែភ្លឺដើម្បីរកពេលវេលាមកជួបគ្រូពេទ្យនៅភ្នំពេញព្រលឹមស្រាងស្រាងព្រះសូរិយាពុំទាន់រះផងបងក៏បានគ្រប់មហូបអាហារអំបិលប្រហុកទុកនឹងម៉ែក្មេកឡើងលើតាក់ស៊ី VIP បន្តដំណើរមករាជធានីភ្នំពេញដើម្បីស្កាត់ជួបក្រុមគ្រូពេទ្យដែលធ្លាប់បានឃើញនៅក្នុង TikTok មកដល់មន្ទីរពេទ្យឃើញមនុស្សអ៊ូអរខ្មៅងងឹតដូចផ្សារត្រីធ្វើឲ្យបងស្រីកាន់តែច្របល់ក្នុងចិត្តក្រែងលោកពុំបានជួបគ្រូពេទ្យតាមបំណងប្រាថ្នាប៉ុន្តែដោយសារតែការយល់ចិត្តអាណិតអាសូរពីក្រុមគ្រូពេទ្យរបស់យើងយើងក៏អនុញ្ញាតឲ្យគាត់ចូលមុនគេពីព្រោះអ្នកជំងឺមានអារម្មណ៍ឈឺចាប់អន្ទះអន្ទែងខ្លាំងគ្រាន់តែបើកទ្វារខ្វាក់ឃើញគ្រូពេទ្យអ្នកជំងឺក៏ចាប់ផ្ដើមធូរខ្សាកមួយរំពេចតែម្ដងដោយសារតែភាពជឿជាក់ទុកចិត្តរបស់គាត់មិនបងអង្គយូរយើងក៏ទាញអង្គទៅស្គប់ខ្វាប់ដាក់ខ្វាច់ឃើញសត្វកំពុងតែកន្ត្រាក់នៅក្នុងរន្ធត្រចៀកអោប្រហែលជាឈឺចាប់ណាស់ហើយមើលទៅរន្ធត្រចៀកដ៏តូចចង្អៀតស្បែកដ៏ខ្ចីដែលរុំព័ទ្ធជាមួយនឹងរន្ធត្រចៀកប៉ះទង្គិចដោយជើងដ៏មានបន្លារបស់សត្វដើមនោះសមល្មមដែលអាចធ្វើឲ្យយើងយល់អំពីជំរឿនៃការឈឺចាប់ពិបាករបស់គាត់យើងក៏ព្យាយាមប្រើឧបករណ៍សម្ភារៈចំណេះជំនាញបទពិសោធន៍ទាំងប៉ុន្មានជួយគាត់ឲ្យបានលឿនបំផុតតាមដែលអាចធ្វើទៅបានការឈឺចាប់អន្ទះអន្ទែងមួយយប់ទល់ភ្លឺត្រូវបានដោះស្រាយត្រឹមតែ1នាទីតែប៉ុណ្ណោះដោយពុំមានការប៉ះទង្គិចឬក៏បង្ករបួសស្នាមដល់ត្រចៀកគាត់ឡើយ។